មកដល់ផ្ទះឥឡូវវាជាលេងមុខផ្ទះរកផ្ទះនេះវាជាក់ស្រេកហើយជាបួនអង្សាសេហ្នឹងសាំងពីស្គីអាពីស្គីទៅនេះពីកង់អរិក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 លេងផ្ទះអាយកពីស្គីអូឡាដេដកអូមកគប់បោះកដាស់លេ Let me get my bike for support so I can just...ដាក់ដួលស្រួលកូនលីយកកងដាក់ចូលគៀនណាកូនហាមកអូខេចាំគីឡាមកគេឃើញអាកូនឯងពលគេ slow down ឯងកូនទៀតនេះShine pretty well. Yeah. It shines on the house. That was house. The LED light. You put double. No, you don't.